បាទសួស្តីពុកម៉ែបងប្អូនខ្ញុំលីហួរថ្ងៃនេះខ្ញុំមានរថយន្តមួយគ្រឿងចង់ចែកជូនទៅដល់បងប្អូនទៀតហើយគឺប្រភេទរថយន្តមកពីកូរ៉េ model Kia Morning ឆ្នាំ04បាទ OK ឥឡូវបងប្អូនមកមើលជាមួយនឹងខ្ញុំជាមួយនឹងរថយន្ត Kia Morning នេះមកជុំសិនមកបាទដំបូងយើងត្រូវមើលភ្លើងវានេះបងប្អូនភ្លើងនៅស្អាតបាទបណ្ណាមុខអីស្អាតអឺកាក់លេខពោធិ៍សាត់បងប្អូនមកពីខេត្តពោធិ៍សាត់នេះណាស្អាតហើយសម្រាប់កង់បងប្អូនកង់នៅប្រហែលជាខ្ទង់អឺ85%ប៉ុណ្ណេះបាទហ្នឹងហើយ85%ហើយឡាននេះខ្ញុំទៅតែកាត់បានមកដល់ថ្មីថ្មីហ្នឹងឯងមកមិនសភាពមិននៅអញ្ចឹងទាំងអស់ខ្ញុំអត់ទាន់បានប៉ូលីសម្អាតអីទាំងអស់តែឡាននេះមិនបាច់ប៉ូលីក៏បានដែរបងប្អូនអឺគឺវានៅសំណុំរបស់វាមកអញ្ចឹងហ្មងនិយាយទៅខ្ញុំទិញពីម្ចាស់គាត់មកគាត់ថាគាត់ជិះចូលឆ្នាំដល់ពេលចូលឆ្នាំហើយបានគាត់លក់ឲ្យខ្ញុំឥឡូវគាត់លក់ឲ្យខ្ញុំហើយខ្ញុំគាត់ទៅលាងទឹកហើយខ្ញុំថតជូនបងប្អូនម្ដងនិយាយទៅឡាននេះគឺខ្ញុំអត់ធ្វើអីទៀតទេដោយសារវាមកគឺវានៅអញ្ចឹងរបស់វា បាទឥឡូវយើងមកមើលអញ្ចឹងទ្វារបងប្អូនណាឃើញទេស្អាតរបស់គេអញ្ចឹងនេះអានេះ SLX បងប្អូន full ពូកស្បែកអឺកញ្ចក់ឆ្វេងស្ដាំបញ្ជា auto ទាំងអស់ចកតម្លាក់តឡើងគឺយើងបញ្ជាទាំង4បាទមកឥឡូវមកមើលតទៀតក្លុកក្លៀតអីស្អាតនេះមើលខាងក្នុងនេះទៀតខាងក្រោយចាក់បងប្អូនមើលច្បាស់បាទស្អាតបងប្អូនពូកអីអត់មានលហែកដាច់លាត់អីត្រង់ណាទេនេះមើលកង់នេះទៀតអូកង់កង់មុខបាន85%កង់ក្រោយបានប្រហែលជា60%ទេបងប្អូនបាទកង់ក្រោយប្រហែលជា60%OK នេះនៅខាងក្រោយបងប្អូនផ្នែកខាងក្រោយបាទចាប់នេះបងប្អូននេះទៅជាគៀងអីនៅស្អាតបងប្អូនបាទមើលបាតកង់សទួតិចមកច្រេះអត់អូស្អាតបងប្អូនអត់អត់ច្រេះទេស្អាតណាអឺតោះនេះខ្ញុំចង់បញ្ជាក់ប្រាប់បងប្អូនបន្តិចបងប្អូនបាទនេះអឺជ្រុងនេះចាប់អីគាត់តិចមកអឺឡាននេះពីមុនធ្លាប់ប៉ះប៉ះតាគៀកនេះហ៎បងប្អូនបាទខ្ញុំអត់លាក់អីផិនភាកខ្ញុំនិយាយទាំងអស់កុំឲ្យបងប្អូនមកខកជើងឬមួយក៏មិនមានន័យថាមើលវីដេអូនេះហើយបងប្អូនសម្រេចហើយមកគឺដឹងតែត្រូវហ្មងហ្នឹងនេះពីប៉ះតាគៀកបងប្អូននេះគេបកអាហ្នឹងចេញតាគៀកវាចឹងមានន័យឡានធ្លាប់ប៉ះអានេះឥឡូវឈប់5តិចតម្លាក់នេះសិន Morning SLX អានេះ full បងប្អូន SLX នេះណាបាទនេះចាប់នេះបងប្អូនឡានហ្នឹងអានេះទីទៅក្រោយទៀតបងធ្វើកាយវិការឲ្យបងប្អូនក៏មើលច្បាស់ឡានហ្នឹងវាប៉ះអញ្ចឹងណាបងប្អូនវាមកអញ្ចឹងមកវាបុកចំចំប៉ុណ្ណឹងបាទវាអត់ធ្ងន់ធ្ងរហ្មងទេប៉ុន្តែយើងបញ្ជាក់ប្រាប់បងប្អូនអស់អស់អត់អត់ទុកទេព្រោះខ្លាចមកទៅបងប្អូនចេះចោះទៅយើងវាវែងឆ្ងាយទៀតអត់ចង់អញ្ចឹងទេOK ឥឡូវយើងតទៀតបងប្អូននេះថតបាតក្រោមបាទបាតក្រោមអត់ច្រេះទេបងប្អូនស្អាតណាស់ឡានការ៉េមែនតែឡានមួយនេះនៅនៅគ្រាន់បើបាទ OK ឥឡូវយើងមើលតទៀតមកធ្វើតាគៀខាងនេះស្អាតបងប្អូនអត់ប៉ះទេនិយាយទៅឡានហ្នឹងគឺមានតែចំណុចក្នុងឯងដែលយើងត្រូវនិយាយគ្នានេះបាទក្លុកក្លៀតអីនៅសេនរបស់គេអាខាងនេះហ៎អានោះប៉ះមើលនេះនៅចៅអាប្លោះកង់ប្លោះអីមើលនៅទាំងអស់អត់មានច្រេះទេឡាននេះហើយសបកកង់អានេះក៏នៅប្រហែលជា60%ដែរខាងក្រោយបាទនេះជាងទ្វារមកនេះនេះដីទ្វារអីពូកអីមើលមើលតាប្លូបើមិនសិនជាបាទចកមើលក្រោយអីអីនៅនិយាយទៅនៅអត់មានលហែកទេស្អាតទាំងអស់តោះបាទហើយនេះយើងលេងក្រុមមេបាទក្រុមមេតូទឹកមួយឈុតអស់ហើយបងប្អូននិយាយទៅទិញមកម្ចាស់គាត់ថែឡាននេះបើតែអញ្ចឹងមែនប៉ុន្តែម្ចាស់គាត់ថែមែនទេគាត់ដាក់ក្រុមមេដាក់តូទឹកដាក់អីអីទាំងអស់ហ្នឹងបាទតោះឥឡូវយើងមកមើលតទៀតអឺឥឡូវដូចអស់ហើយអូឡាននេះទៅជិះណាបងប្អូនមញ៉ែត MV បាទមញ៉ែត MV អញ្ចឹងអស់ហើយនៅតែប្លុកម៉ាស៊ីនទេអញ្ចឹងខ្ញុំបើកប្លុកម៉ាស៊ីនឲ្យមើលនេះបងប្អូនមើលប្លុកម៉ាស៊ីនមកនេះមើលក្បាលបូម មើលមើលបាទអត់មានប៉ះអត់មានច្រេះទេឡាននេះនេះមកសាច់ធ្នឹមគេមក smooth យកហ្មងណាហ៎បាទបងហណោះអីហើយតិចថាម៉ាស៊ីននេះបានលាងបានអីអត់តន់ទេណាបងប្អូនមកប៉ុណ្ណានៅប៉ុណ្ណឹងទាំងអស់ចាស់គាត់ជិះចិត្តចិត្តហើយជិះតែនៅក្នុងក្រុងដីអត់មានដីក្រហមដីអីទេលើលើផ្លូវជាតិយើងរហូតហ៎បាទអញ្ចឹងទៅវាសភាពឡានវាអត់សូវប្រឡាក់ហើយសម្រាប់ពន្ធឆ្នាំមួយឆ្នាំ80000បងប្អូនពន្ធឆ្នាំ80000ឈៀកអស់60000ហើយឈៀកផុតកំណត់ឆ្នាំអឺ2020ហើយ26បងប្អូនបាទ2026ម្ញ៉ែត MV បាទហើយដូចជាអត់មានអីទៀតទេបងប្អូនមានតែប៉ុណ្្នឹងហើយអឺបើសិនជាបងប្អូនចង់តាក់ទងមកតាក់ទងតាមលេខទូរស័ព្ទ096 4ការ៉េ591អាហ្នឹងសម្រាប់លេខដែលមាន Telegram អឺលេខសេខាតមួយទៀត085 6គុត8គុត6គុតបាទហើយសម្រាប់បងប្អូនចង់ comment តាម TikTok តាម YouTube ចាំខ្ញុំមើលទាំងអស់ហើយចាំខ្ញុំ inbox ទៅវិញឬមួយក៏បងប្អូនអាចតម្លាក់លេខនៅហ្នឹងចាំខ្ញុំតាក់ទងទៅវិញក៏បានដែរបងប្អូនបាទ OK អញ្ចឹងខ្ញុំចង់បញ្ជាក់តម្លៃបន្តិចឡាននេះគឺ4000ចុះក្រោមបងប្អូនបាទបាទគឺមានន័យថា4000ចុះក្រោមអឺ3000ចិត្ត4000និយាយទៅយើងនិយាយថា3000 3000ក្រាស់បងប្អូនបាទអត់ថ្លៃទេតម្លៃស្មើម៉ូតូថ្មីមួយគ្រឿង OK អញ្ចឹងមានតែប៉ុណ្្នឹងបងប្អូនបាទអរគុណជម្រាបលាបងប្អូន។